នេះបាទឥឡូវយើងបន្តធ្វើលំហាត់មេរៀន radical របស់យើងតទៅទៀតបាទម្ដងនេះគឺយើងផ្ដោតទៅលើ dividing radical expressions បាទគឺការចែកកន្សោម radical បាទយើងមានកន្សោមបែបនេះបាទចង់ចាំថាការណាកន្សោមបែបនេះគឺជាទូទៅគេអត់ដែរចង់ឲ្យយើងទុក radical ដែលជាភាគបែងទេបាទព្រោះ radical ជាភាគបែងគេចង់ឲ្យយើងទុកទេជាទូទៅគេឲ្យយើងមកទុកនៅលើបើសិនថាក្នុងករណីគេឲ្យសម្រួលអីចឹងចឹងកាលណាវាភាកបែងវាជាប់រ៉ាឌីកាល់អញ្ចឹងយើងអត់ទេបើគេអត់ឲ្យទុកទេអញ្ចឹងជាការងាយទេយើងយកមួយលើ3នេះហើយយើងគុណមកបាទយើងគុណឲ្យ3លើ3នេះវិញបាទបាទគឺយើងយកនេះដើម្បីគេថាយើងគុណចេះដើម្បីបំបត្តិរ៉ាឌីកាល់ខាងក្រោមនេះចេញបាទអញ្ចឹងយើងគុណទៅហើយយើងបានរឹស3ព្រោះអីនេះ1មិនចាំបាច់សេទេនេះវាបានឡើង9ចេះបាទណាចឹងស្មើតមកទៀតមកវាស្មើនឹង3អានឹងវាស្មើនឹង3ការ៉េបែបនេះ9 3ការ៉េចឹងស៊ីសនេះអស់ទៅចម្លើយគឺស្មើនឹង3 3បាទនេះជាចម្លើយសម្រាប់លំហាត់ A បាទបាទសម្រាប់លំហាត់ B នេះវិញម្ដងបាទយើងមើលយើងមានកន្សោមរ៉ាឌីកាល់បែបនឹងអីហើយយើងមើលនេះទូសងនេះ3ដូចគ្នាបាទចឹងកាលណាវាដូចគ្នាគឺយើងអាចសរសេរដាក់ជារួមបានដោយយើងដាក់ថា5លើ40អញ្ចឹងយើងអាចសម្រួលបានបាទយើងអាចសម្រួលបានដោយដាក់ថា5ហើយចែកឲ្យនឹង5ហើយ40គឺចែកឲ្យ5ដែរមកបាទអញ្ចឹងយើងសម្រួលអញ្ចឹងយើងស្មើតទៀតមកយើងបាន1លើ8 8ដល់40បាទ1លើ8អញ្ចឹងយើងដាក់តមកទៀតយើងបាន1លើ8អាចថា1លើ2ចេះមកស្វាយគុណ3ដើម្បីអីស្វាយស៊ីសងគេបាន1សគុណ3បែបនេះគឺស្មើនឹង1គុណនឹង1គុណនឹង1 3ដើមដល់ពេល2ស្វាយគុណ3ហ្នឹងគឺស្មើនឹង2គុណនឹង2គុណនឹង2 3ដើមអញ្ចឹងស្មើ8វិញហើយអញ្ចឹងសរុបមកយើងអាចស៊ីសងនេះនៅនេះអស់ទៅចម្លើយគឺនៅសល់1លើ2បាទនេះគឺជាចម្លើយសម្រាប់លំហាត់ B បាទបាទសម្រាប់លំហាត់ C នេះវិញគឺឲ្យតែភាគបែងជា radical គឺគេអត់ដែរឲ្យយើងទុកទេគឺក្នុងចេតនាយើងត្រូវតែលុបបំបាត់វាឲ្យទៅជាមានថា positive number វិញមិនឲ្យជារឹសចឹងទេបាទរួចហើយយើងដាក់5លើ3នេះយើងគុណនឹងរឹសមក3លើ3ចេះវិញព្រោះអីដើម្បីបំបាត់នោះអញ្ចឹងយើងគុណទៅយើងបាន5រឹស3លើឲ្យនេះវាឡើង9បែបនេះឯងចឹងស្មើតមកទៀតសម្រាប់5ឬ3លើឲ្យ3ការ៉េអញ្ចឹងយើងស៊ីសងនេះអស់មកយើងនៅសល់តែ5ឬ3លើ3បាទនេះគឺជាចម្លើយសម្រាប់លំហាត់ C បាទសម្រាប់លំហាត់ D នេះវិញម្ដងបាទយើងមើលទៅយើងឃើញថានេះទូសងខុសគ្នានេះ2អានេះ3នោះបាទអញ្ចឹងវាខុសគ្នាបើកាលណា2គេអត់ឯសេទេ3មិនគេសេអញ្ចឹងវាខុសគ្នាអញ្ចឹងកាលណាខុសគ្នាគឺយើងអាចធ្វើបានប៉ុន្តែតោះថាយើងដោះស្រាយតាមប្រភេទចេះវិញបាទគឺតាមប្រភេទយើងសេគោល A អានេះបដូរស្វ័យគុណវាមែននេះ1អានេះចឹងយើងទៅសេបែបជា exponent បាទយើងថា1លើ2បែបនេះរួចហើយអានេះគោលរបស់វាយើងសេ A មកគឺ1លើ3បាទចឹងយើងត្រូវធ្វើតាមនេះវិញបានអាចធ្វើកើតបើស្អីយើងដោះតាម radical ចឹងយើងអត់កើតទេដោយសារវានេះទៅសងវាខុសគ្នាអញ្ចឹងកាលណានេះទៅសងខុសគ្នាយើងត្រូវសរសេររ៉ាឌីកាល់នឹងឲ្យទៅជាកន្សោមស្វ័យគុណវិញបាទគឺ exponent បាទអញ្ចឹងយើងត្រូវសេចេះវិញព្រោះទំនាក់ទំនងវាវាស្មើគ្នាអញ្ចឹងអញ្ចឹងហើយយើងអាចសេបានមកវាជួលលក្ខណៈដើម្បីចែកអញ្ចឹងយើងមាន goal A ដូចគ្នាអញ្ចឹងចែកបានយើងទាញ goal A ជារួមមកព្រោះ A ដូចគ្នាទាញជារួមមានថា1លើ2នេះគឺតាចែកគឺជាដកឯងដក1លើ3បាទចឹងកាលណាគេដកនេះចូលលក្ខណៈដកប្រភេទនិងប្រភេទអីយើងចាំបាននេះដើម្បីដកប្រភេទនិងប្រភេទបានគេធ្វើមិនគេមិនតម្រូវភាពបែងអញ្ចឹងឯងអញ្ចឹងគេគុណមកយើងគុណនឹង3លើ3ដកឲ្យ1លើ3គុណឲ្យ2លើ2បាទគេថាមិនបានគុណអញ្ចឹងព្រោះដើម្បីបានភាពបែងរួមវា6បាទដើម្បីបានភាពបែងរួមវា6អញ្ចឹងយើងស្មើតទៀតមកគឺយើងបាន3លើ6ដកឲ្យ2លើ6បាទអញ្ចឹងយើងឃើញថាភាគ3ដូចគ្នាហើយយើងអាចដកបានហើយអញ្ចឹង3ដកឲ្យ2នៅសល់1អញ្ចឹងហើយយើងបានកូនមកយើងបាន1លើ6អញ្ចឹងកាលណា1លើ6នេះយើងអាចសរសេរទៅជារ៉ាឌីកាល់វិញមកយើងអាចសរសេរបានថា A ចេះមកបាទអញ
តណៃ6បើណែចេះមកចេះមកហើយស្វាយគុនតណៃ1មិនដឹងដោយសារ1ឯងគេចាំបាច់សេទេអញ្ចឹងចម្លើយគឺឃើញបញ្ហាបាទឥឡូវយើងមើលលំហាត់ឯនេះវិញម្ដងបាទអញ្ចឹងលំហាត់នេះយើងមាន10អានេះឬ5បាទមានន័យថាវា index របស់វា5ហើយ A ការ៉េអញ្ចឹងកាលណាតាភាកបែកជា radical អញ្ចឹងគេឲ្យយើងទុកទេបាទអញ្ចឹងជាទូទៅគឺយើងត្រូវលំបាត់ចោលយើងដាក់10យើងមើលអានេះ5អានេះ A ស្វាយគុណ2ចេះបាទវាឲ្យយើងគុណបាទយើងគុណបំបត្តិបាទយើងមើលអានេះ2យើងថាអញ្ចឹងយើងមិនគុណចេះមកយើងថាយើងគុណ5ចេះមក A ការ៉េ2ចេះមកវាឲ្យយើងថា A ការ៉េ2ចេះមក5ចេះទៅបាទអត់ត្រូវទេមិនថាហេតុអីអត់ត្រូវយើងគិតមើលអានេះនឹងអានេះបូកចូលគ្នាទៅបានតែ4បូកចូលគ្នាមកពេលណាបូកចូលគ្នាស្មើតែ4នោះបាទវាអត់អាចបញ្ចេញជាមួយ5នេះបានទេអញ្ចឹងដោយសារវាមានគោល A រួមដូចគ្នាហើយចឹងអានេះ2 2បូកអានេះ4ចឹងយើងត្រូវតឡើងនេះមួយទៀតមកឲ្យបាន3ដើម្បីអីដើម្បីឲ្យវាអាច2បូក3 5យើងអាចមកស៊ីសងមកនេះបានវិញអញ្ចឹងយើងត្រូវដាក់3វិញនឹងឯងដើម្បីឲ្យវាអាចស៊ីសងគ្នាបានអញ្ចឹងចម្លើយគឺយើងស្មើមក10A ស្វាយគុណ3 5 នេះវាឲ្យលើឲ្យបាទ5នេះហើយ A ហ្នឹងវាឡើង5ដែរបាទវាឡើង5ដែរអញ្ចឹងកាលណាយើងស៊ីសល់ពីអស់ទៅវាស្មើមកគឺស្មើនឹង10 5នេះ A ស្វាយគុណ3វាឲ្យលើឲ្យ A បាទអញ្ចឹងនេះជាចម្លើយបាទអញ្ចឹងសម្រាប់លំហាត់E នឹងចម្លើយរបស់វាគឺប៉ុណ្ណឹងបាទឥឡូវយើងបន្តមកកាន់លំហាត់ F បាទយើងមើលលំហាត់ F នេះគឺយើងឃើញថា index ក៏ខុសគ្នាទៀតហើយបាទយើងមើល index វាគឺខុសគ្នាទៀតហើយអញ្ចឹងកាលណាដែល index ខុសគ្នាយើងអាចគណនានៅក្នុង radical អញ្ចឹងបានទេយើងត្រូវប្រែវាឲ្យទៅជាស្វាយគុណបាទ exponential form ជាតម្រងស្វាយគុណសិនអញ្ចឹងយើងដាក់សញ្ញាស្មើមកយើងទាញបែបនេះបាទយើងបាន x ស្វាយគុណ3 y ស្វាយគុណ5នេះexponential form វាកន្លែងនេះគឺយើងដឹងហើយ1អញ្ចឹង1អញ្ចឹងអានេះ6បាទព្រោះអីបើនេះទៅសងទៀតណាវាហើយនេះក៏ដូចគ្នាដែរយើងត្រូវសរសេរទៅជាតម្រងអញ្ចឹងដូចគ្នាដែរបាទនេះគឺ1លើ3នេះអញ្ចឹងយើងដឹងហើយដើម្បីចែក exponent គឺយើងធ្វើការដកអញ្ចឹងយើងមានគោលដូចគ្នាហើយប៉ុន្តែយើងបំបែកធៀបសិនមកយើងបំបែកសិនមកគឺយើងគុណអានេះចូលអានេះបាទគុណមកយើងបានមានន័យថា3លើ6បាទវាហើយយើងគុណអានេះចូលនេះដែរមកយើងបាន y 5លើ6បាទដល់ពេលយើងគុណអានេះចូលនេះវិញអានេះ1គុណទៅវា1ដែរវាបាន x 1លើ3បាទវាហើយអានេះគុណទៅបាន y 2លើ3បាទអញ្ចឹងយើងបានបែបនេះហើយបាទអញ្ចឹងយើងបន្តមកទៀតមកគឺយើងអាចធ្វើការដកតទៀតបានតាមរយៈយើងមើលយើងទាញគោល x ដូចគ្នាអញ្ចឹងអញ្ចឹងយើងទាញ x ជារួមមួយមកព្រោះហើយយើងដាក់ថា3លើ6ដកឲ្យបាទ1លើ3បាទពួកអី x ដូចគ្នានោះគុណព្រោះហើយ y គោលវារួមមកហើយអញ្ចឹងយើងទាញមកយើងបាន y បែបនេះ5លើ6ដកឲ្យ2លើ3បាទអញ្ចឹងអានឹងគឺជារបៀបដែលយើងធ្វើការស៊ីសងគ្នាបាទអញ្ចឹងដើម្បីដកប្រភេទនិងប្រភេទបានយើងតម្រូវភាគបែងដោយសារអានេះវាមាន6អញ្ចឹងអានេះយើងត្រូវការ2ទៀតមកដើម្បីបាន6ដូចគ្នាដែរប្រភេទ3រួម6អញ្ចឹងយើងដាក់សញ្ញាស្មើមកបាន x 3លើ6ដកឲ្យអានេះគុណនឹង2ចេះមកអញ្ចឹងយើងតម្រូវភាគបែងនេះយើងបាន2លើ6បាទគុណឲ្យ y 5លើ6អានោះគឺដកមកបាទដកឲ្យបាទនេះយើងគុណនឹង2ដែរមកអញ្ចឹងយើងបាន4លើ6បាទអញ្ចឹងយើងបាន4លើ6រហើយយើងដាក់ស្មើបន្តទៀតមកយើងបានយើងស៊ីសងទៀតទៅព្រោះនេះភាគ3ដូចគ្នាហើយតែថាភាគ3ដូចគ្នាហើយយើងអាចស៊ីសងទៀតបាន3ដក2ចោលដល់សល់1អញ្ចឹងយើងបាន x 1លើ6បាទគុណឲ្យ y 5ដល់នោះទៅសល់1លើ6ដែរបាទចឹងអញ្ចឹងដោយសារថាវាមាននេះដូចគ្នាអញ្ចឹងយើងអាចសរសេរដាក់ថា x y ចេះមករហូត1លើ6
អញ្ចឹងយើងសរសេរទៅជា radical វិញយើងអាចសរសេរបានថាឫស x y 6 បែបនេះបាទបាទនេះជាចម្លើយសម្រាប់លំហាត់ f បាទឥឡូវយើងមើលលំហាត់ g នេះវិញម្ដងបាទសម្រាប់លំហាត់ g នេះគឺយើងឃើញថានេះទៅសងវាដូចគ្នាហើយបាទអញ្ចឹងវាដូចគ្នាហើយយើងអាចសរសេរជារួមបានបាទយើងអាចសរសេរដាក់ថាជារួមបានបាទយើងមើលឲ្យអាសញ្ញាហ្នឹងវាចោះពាក្យកណ្ដាលផងបាទទេនេះបាន16 x ឲ្យគុណ5 y ឲ្យគុណ4ចែកឲ្យ g x y បែបនេះបាទដូចហើយឲ្យគុណ3បែបនេះអញ្ចឹងអ្វីដែលយើងធ្វើជាបន្តទៀតនោះគឺយើងសរសេរចែកមកឬហើយយើងធ្វើការចែកបាទ16ចែកឲ្យនៅពេលដែលគុណ x គឺយើងយក5ពួកនេះទៅសង5ដកឲ្យ2ពួកអីគុណវារួមគ្នានោះបាទព្រោះហើយយើងដាក់មក y វិញបាទគឺ4ដកឲ្យ1បាទអញ្ចឹងយើងបិទមកវិញបាទអញ្ចឹងយើងស្មើតទៀតមកយើងបាន3ទេយើងបាន16ហើយចែក2បាទបាន8បាទ8 2ដកគឺ16អញ្ចឹង x នោះដកទៅវាសល់ x ឲ្យគុណ3 y នោះដកទៅសល់ y ឲ្យគុណ3ដែរអញ្ចឹង8នេះគឺវាស្មើនឹងពីសើគុណ3ស្មើ8វិញហើយអញ្ចឹងយើងអាចស្មើលទ្ធផលមកគឺយើងបាន2 x y អញ្ចឹងនេះជាចម្លើយរបស់យើងបញ្ចេញមកគឺវាស៊ីសល់គ្នាអស់ទៅអស់ទៅបាទអញ្ចឹងគឺសល់ចម្លើយប៉ុណ្ណឹងបាទនេះជាចម្លើយសម្រាប់បំផាត់ G ហើយវីដេអូពីនេះគឺយើងមានប៉ុណ្ណឹងបាទ